千古风流人。លោកបងស៊ឺមកកងចង់លុបចោលករណីលើកលែងបំរើតបតែសាធ្វើអីហីយ៉ារឿងអីមិនតែសានេះជាច្បាប់របស់ពុកក្មេកខ្ញុំកំណត់មកបើសិនជាលុបចោលច្បាប់ទាំងនេះខ្ញុំប្រកាសជាគ្មានអនាគតចំណែកលបងក៏ជាប់ពាក់ព័ន្ធដែរណាមិនចាប់បាច់បារម្ភទេខ្ញុំមានវិធីរបស់ខ្ញុំហើយលោកបងសបាយកាលស៊ីនេះឆ្នាំទី3យើងប្រឡងជាប់លោកម្ចាស់វ៉ាអានស៊ឺជាអ្នកបណ្ដុះបណ្ដាលយើងក្រោយមកយើងក៏ឡើងបន្សាក់មួយឋានៈទៀតបច្ចុប្បន្នកាន់កាប់សម្ដេចខៃហ្វុងឆាឈៀរឿងនេះក៏ឡងផុតទៅហើយឱកាសរបស់យើងក៏មកដល់ដែរឱកាសលោកបងមកដល់យ៉ាងជឿហៅព្រោះតែធ្វើឲ្យស៊ឺម៉ាកងខឹងក៏ត្រូវបញ្ជូនទៅធ្វើជាចៅហ្វាយស្រុកនៃស្រុកយូជៅចំណែកស៊ឺម៉ាកងលុបចោលករណីលើកលែងបំរើទ័ពទទួលការជំទាស់ពីមន្ត្រីស្រុកជាច្រើនមន្ត្រីសម្ដេចខៃហ្វុងឆៃជីងសូមគោរពលោកម្ចាស់អូបានហើយលោកឆាយលោកមកជួបយើងព្រោះតែកិច្ចការចាំបាច់អីទៅលោកអបរាជមានការរវល់គ្នាពេលទំនេរសោះចំណែកខ្ញុំបាននេះព្រោះតែជួយដល់កិច្ចការរបស់លោកអបរាជយ៉ាងយូរដល់5ថ្ងៃសម្ដេចខៃហ្វុងនឹងអនុវត្តការលុបចោលច្បាប់បម្រើកងទ័ពកាលពីមុនរួចហើយនឹងក្លាយទៅជាអ្នកនាំមុខនៅក្នុងមហាសង្ឃទាំងមូលខ្ញុំធ្វើនេះគឺដើម្បីសម្រេចផែនការរបស់លោកម្ចាស់អូប្រសើរណាស់យើងសង្ឃឹមថាសម្ដេចខៃហ្វុងលុបចោលច្បាប់ករណីលើកលែងបម្រើទ័ពឲ្យបានមុនគេមានប្រសិទ្ធភាពហើយព្រមទាំងអនុវត្តនូវច្បាប់ជ្រើសរើសទ័ពស្រុកបានជោគជ័យលោកឆាយលោកមានស្នាដៃធំប៉ុន្តែពួកគេយល់ថា5ថ្ងៃគឺមិនគ្រប់គ្រាន់ទេ30ថ្ងៃចុងស្ទើរផងតើលោកធ្វើយ៉ាងណាអាចសម្រេចកិច្ចការបានក្នុងរយៈពេល5ថ្ងៃច្បាប់ថ្មីសម្រេចបានឬក៏មិនបានសំខាន់គឺលើមន្ត្រីសាលាស្រុកជាអ្នកអនុវត្តខ្ញុំយល់ថារៀបចំគម្រោងទាំងយប់ប្រកាសក្នុងពេលប្រជុំរួចហើយអនុវត្តតាមក្រោយរឿងផ្សេងថ្ងៃក្រោយចាំធ្វើការបកស្រាយម្ដងមួយនេះជាវិធីល្អលោកឆាយលោកពូកែក្នុងការសរសេរអក្សរសាស្ត្រការងារក៏អស្ចារ្យដែរល្អយើងរកចាប់ដំណឹងល្អពីលោកទៅចុះ5ថ្ងៃក្រោយខ្ញុំប្រកាសជាបញ្ជួយដល់លោកអបរាជព្រមទាំងឲ្យអ្នកមកពិនិត្យកិច្ចការជាក់ស្ដែងទៀតផងទៅចុះខ្ញុំសូមលាលោកអបរាជសិនហើយស៊ឺម៉ាកូច្បាប់លើកលែងបម្រើទ័ពមិនអាចលុបចោលបានទេវីវ៉ហើយរាជការប្រកាសជាមិនបានសុខទេលោកម្ចាស់លោកអបរាជខ្ញុំបរិការជូនលោកអបរាជហើយតំបន់កាន់កាប់ដីសម្ដេចខៃហ្វុងបានលុបចោលករណីលើកលែងបម្រើទ័ពទាំងស្រុងហើយកែទៅជាច្បាប់ជ្រើសរើសទ័ពស្រុកសូមលោកម្ចាស់ឲ្យគេទៅពិនិត្យចុះហីយ៉ាលោកឆាយលោកពិតជាពូកែណាស់
បើសិនជាស្រុកផ្សេងក៏ធ្វើដូចជាលោកអញ្ចឹងរឿងអីកិច្ចការយើងមិនបានសម្រេចបមកពិសាបាយជាមួយគ្នាយើងចាំស្ដាប់លោកបញ្យលយើងពីការងាររបស់លោក ចូលមកឆុកឡើងហើយចូលមកចូលមកនេះស្គៀមបងប្អូនប្រជារាស្ត្រទាំងឡាយតើនាំគ្នាមកទីនេះធ្វើអី ច្បាប់ជ្រើសរើសតបស្រុកប្រៀបដូចជាស៊ីសាច់មនុស្សកាលនោះបងប្រាក់លើកលែងការបម្រើតបឥឡូវនេះឲ្យយើងបម្រើតបស្រុកវិញអ្នកស្រែមិនចាំបាច់ធ្វើស្រែឲ្យមែនទេជ្រើសរើសតបស្រុកអ្នកដែលមានប្រាក់មានអំណាចមិនចាំបាច់បម្រើតបប្រជារាស្ត្រធ្វើស្រែចម្ការផលបម្រើតបផងមានកូនចៅមន្ត្រីរាជការមិនចាំបាច់បម្រើតបហើយក៏មិនចាំបាច់ផ្ដល់ប្រាក់ហេតុអីធ្វើបាបប្រជារាស្ត្រម្ល៉េះ បងប្អូនទាំងអស់គ្នាក៏មានចិន្តាសាអីខ្ញុំនឹងយកគំនិតរបស់អ្នកទាំងអស់គ្នាទៅរាយការណ៍ជូនរាជការសូមអ្នកទាំងអស់គ្នាកុំបារម្ភខ្ញុំមិនអោយប្រជារាស្ត្រដែលស្ថិតនៅក្រោមការគ្រប់គ្រងរបស់ខ្ញុំពិបាកនោះទេស្ដាប់ខ្ញុំនិយាយនាំគ្នាត្រឡប់ទៅវិញចោះសូមទុកមុខទុកមាត់ឲ្យខ្ញុំម្ដងខ្ញុំធានាថាប្រកាសជាធ្វើឲ្យបានយើងជឿលោកម្ចាស់ឆាយម្ដងនេះចោះតែបើគ្មានចម្លើយយើងនឹងប្តឹងដល់រាជធានីទៅយើងទៅលោកម្ចាស់រឿងនេះគិតយ៉ាងម៉េច មានអីពិបាកសើបច្បាស់ថាអ្នកដែលជាអ្នកនាំមុខបង្ករឿងពីនៃ50ដំបងបញ្ជូនទៅព្រំដែនទៅវាចាប់រឿងបាត់ទៅហើយបាន លោកម្ចាស់ស៊ូបាក្រោយពីកែប្រែច្បាប់កងទ័ពដូចជាមានបញ្ហាច្រើនណាស់អ្នកខ្លះសុកចិត្តធ្វើបាបខ្លួនឯងសម្រាប់ខ្លួនដើម្បីប្រឆាំងបើនៅតែអញ្ចឹងតទៅទៀតប្រកាសជាវីវោហើយតើលោកមានយោបល់យ៉ាងណាឲ្យមន្ត្រីតាមមូលដ្ឋានតាំងចិត្តឲ្យស្ងប់ឲ្យពួកគេផ្ដល់យោបល់ដើម្បីកែសម្រួលនិងអនុវត្តតាមក្រោយជាពិសេសយកយោបល់របស់មន្ត្រីមូលដ្ឋានដើម្បីកែតម្រូវច្បាប់ថ្មីរបស់យើងនេះជាគំនិតរបស់លោកនេះគឺជាយោបល់របស់ស៊ូស៊ឺចំណែកខ្ញុំក៏យល់អញ្ចឹងដែរម្នាក់នេះមានគំនិតច្រើនតែមិនចេះប្រើអ្វីជាផ្លូវការរឿងអីថាមិនអាចប្រើជាផ្លូវការបាននោះលោកម្ចាស់គួរតែឲ្យស៊ូស៊ឺផ្ដល់យោបល់ឲ្យខ្លះមើលទៅលោកម្ចាស់ក៏ស្ថិតនៅក្នុងសភាពគ្រោះថ្នាក់ដែរបើសិនជាលោកម្ចាស់មិនប្រយ័ត្នទេរឿងអីពីព្រោះថាអ្នកប្រឆាំងភាគច្រើនកំពុងតែរងចាំឱកាសថ្ងៃណាមួយពួកគេនឹងប្តឹងលោកម្ចាស់ថាលោកម្ចាស់ធ្វើឲ្យមហាក្សត្របច្ចុប្បន្នក្បត់នឹងអតីតព្រះមហាក្សត្រដល់ពេលនោះនឹងមានគ្រោះថ្នាក់ធំយើងតស៊ូដើម្បីរាជវង្សមហាសង្ឃស្លាប់ក៏មិនស្ដាយម្ល៉េះហើយរាជវង្សនេះមិនឲ្យយើងខកចិត្តទេវតាជាស័ក្តិសិទ្ធិមិនអាចពឹងទៅលើទេវតាបានទេម្យ៉ាងទៀតអ្នកដែលតស៊ូដើម្បីរាជវង្សមហាសង្ឃមិនមែនមានតែលោកម្ចាស់ម្នាក់ឯណោះព្រះអង្គថ្ងៃនេះនិយាយពីអត្ថបទអ្វីខ្លះទៅព្រះអង្គដូចជាគ្មានព្រះអារម្មណ៍ទេគម្ពីរ5គ្មានន័យសៀវភៅ4គឺសៀវភៅងាប់បានប្រយោជន៍ស្អីព្រះអង្គក្នុងឋានៈជាព្រះមហាក្សត្រគ្រប់គ្រងទឹកដីទាំងមូលបើសិនជាមិនខំរៀនសូត្រទេធ្វើយ៉ាងម៉េចអាចគ្រប់គ្រងទឹកដីទាំងមូលបានទៅប្រទេសជាតិទាំងមូលស្ថិតនៅលើយើងលោកម្ចាស់មានសភាពកោតបន្ទាន់សារបន្ទាន់ពីសមរភូមិនិយាយថាកងទ័ពស៊ីសេអុកលុកតំបន់2កងទ័ពរបស់គេនៅគៀកស្រុកទាំង6នៅក្បែរនោះអូស្ថានភាពពេលនេះកំពុងតែតឹងតែងណាស់សូមលោកម្ចាស់រកវិធីទប់ទល់ជាបន្ទាន់ទៅស៊ីសេឲ្យតែយើងមានព្រះមហាក្សត្រគ្រងរាជថ្មីគេតែងតែរកឱកាសមកអុកលុកគេមិនមែនចង់ដណ្ដើមទឹកដីគ្រាន់តែមកឆក់ប្លន់ប៉ុណ្ណោះទេតាមយើងយល់គ្រាន់តែការពីទៅបានហើយមិនកើតទេខ្ញុំគិតថាលើកនេះមិនដូចកាលពីមុនឡើយពួកគេមិនត្រឹមតែមកឆក់ប្លន់ទេគឺចង់ឈ្លានពានតែម្ដងតាមដែលខ្ញុំយល់ស៊ីសេធ្វើនេះមិនមែនចង់ដណ្ដើមទឹកដីទេគេមកយ៉ាងសាហាវទ្រង់ទ្រាយធំយ៉ាងនេះគ្រាន់តែចង់ប្លន់ឲ្យបានច្រើនបន្តិចព្រះមហាក្សត្រថ្មីទើបតែឡើងគ្រងរាជមិនត្រូវឲ្យមានសង្គ្រាមកើតឡើងម្ល៉េះហើយត្រូវតែគិតពីសភាពការមហាសង្ឃជាចម្បងតាមខ្ញុំយល់បោះបង់ស្រុកទាំង6សិនដើម្បីឲ្យព្រំដែនបានសុខម្យ៉ាងទៀតដើម្បីបញ្ជាក់កម្លាំងពិតរបស់យើងក៏គួរតែប្រមានស៊ីសេខ្លះយើងផ្ដាច់ការទំនាក់ទំនងលក់ដូរជាមួយនឹងស៊ីសេភ្លាមបោះបង់ស្រុកទាំង6ដើម្បីសុខបើស៊ីសេធ្វើយ៉ាងនេះតទៅទៀតតើពួកយើងគិតយ៉ាងម៉េចទៅបងប្រុស
ខ្ញុំយល់ថាលោកម្ចាស់សឺម៉ាធ្វើយ៉ាងនេះមិនត្រឹមត្រូវទេប៉ុន្តែលោកម្ចាស់សឺម៉ាយល់ថាពេលនេះព្រះមហាក្សត្រទើបតែឡើងគ្រងរាជថ្មីម្ល៉េះហើយគាត់គិតដល់ផលលំបាកផ្សេងៗក្នុងមហាសង្ឃក្នុងឋានៈជាឧបរាជតែងតែមានការព្រួយបារម្ភទាំងក្នុងទាំងក្រៅតែយើងក៏មិនធ្វើឲ្យចាញ់ប្រៀបគេដោយសារតែផលវិបាកចំពោះមុខដែរស៊ូឆើឲ្យមានដឹងទេកាត់ស្រុកទាំង6ឲ្យទៅគេប្រៀបដូចជាយកខ្លាមកចិញ្ចឹមនៅក្បែរខ្លួនឥឡូវគ្រាន់តែផ្ដាច់ការរស់ស៊ីជាមួយនឹងគេតែប៉ុណ្ណោះតើបានការអីទៅខ្ញុំក៏ស្របទៅតាមបបប្រុសដែរប៉ុន្តែសឺម៉ាកងជាមនុស្សរឹងរូសគាត់ប្រើវិធីកាត់ដីដើម្បីចរចាហើយព្រមទាំងទូលទៅព្រះមហាក្សត្រយ៉ាងនេះទៀតផងវិវហើយបើសិនជាព្រះមហាក្សត្រយ៉ាងនេះយល់ព្រមអ្វីនឹងទៅជារឿងពិតមិនអាចកែប្រែបានទេមិនបានទេមុននឹងគេចូលកព្រះមហាក្សត្រយ៉ាងនេះយើងត្រូវធ្វើការរៀបរៀងឲ្យបានបងប្រុសអស់លោកពេលនេះកងទ័ពស៊ីសែកំពុងតែអុកលុកនៅព្រំដែនយើងខ្ញុំយល់ថាបោះបង់ស្រុក6ដើម្បីចរចាហើយព្រមទាំងកាត់ផ្ដាច់ការលក់ដូរជាមួយតើអស់លោកមានយោបល់យ៉ាងម៉េចសូមមានប្រសាសន៍មកចុះលោកអប្រាញ់ខ្ញុំក៏មានការចង់និយាយដែរស៊ឺមានការអីនិយាយមកចុះលោកម្ចាស់ខ្ញុំទៅនិយាយការពិតជំរាបលោកម្ចាស់ខ្ញុំយល់ថាមិនត្រូវបោះបង់ចោលស្រុកទាំង6ទេយើងត្រូវតែការពារហើយត្រូវតែជំរុញការរស់ស៊ីជាមួយនឹងគេតទៅទៀតអូស៊ឺតែមានយោបល់គួរឲ្យគេភ្ញាក់ផ្អើលលោកនិយាយទៅមើលដូចជាលោកម្ចាស់បាននិយាយអញ្ចឹងបោះបង់ស្រុកទាំង6គឺដើម្បីដូរយកសេចក្តីសុខតាមព្រំដែនប៉ុន្តែកាត់ដីសំសុកនេះគឺជាវិធីអន្តរជាតិបំផុតយើងមិនអាចធ្វើទៅបានទេខ្ញុំយល់ថាលើកនេះពួកស៊ីសែអុកលុកនៅតាមព្រំដែនមិនមែនចង់វាយយកស្រុកទាំង6ឬក៏វាយយកមហាសង្ឃទេពួកគេចូលចិត្តក៏វាយមិនចូលចិត្តក៏ចរចាគេបង្ករឿងដើម្បីបង្ខំឲ្យយើងចរចាដើម្បីបន្ថែមស៊ុយសារក៏ទៅឲ្យពួកគេតែប៉ុណ្ណោះលោកម្ចាស់បោះបង់ស្រុកទាំង6ធ្វើឲ្យបាត់បង់អនុភាពជាតិធ្វើឲ្យកងទ័ពទាំងឡាយបាត់ទឹកចិត្តស្រុកទាំង6មិនមែនបានងាយទេគឺលះបង់ជីវិតមនុស្ស6សែននាក់ទើបអាចយកមកវិញបានហើយការចំណាយលើស្រុកទាំង6រាប់ម៉ឺនដំណឹងរឿងអីទៅបោះបង់ចោលដល់ងាយនោះបើបោះបង់ស្រុកទាំង6ថ្ងៃក្រោយមហាសង្ឃអ្នកណាសុកចិត្តពលីដើម្បីការពារជាតិទៀតលោកនិយាយនេះចុកចោលថាយើងក្បត់ជាតិមែនទេលោកម្ចាស់កុំយល់ច្រឡំខ្ញុំគ្រាន់តែនិយាយនៅអ្វីដែលខ្ញុំមើលឃើញជាក់ស្ដែងតែប៉ុណ្ណោះហើយនិយាយទៅមើលហេតុអីយើងជំរុញការលក់ដូរជាមួយស៊ីសែឲ្យខ្លាំងជាងមុនស៊ីសែទាំងហូបចុកទាំងប្រាប្រាស់មិនអាចបាយពីមហាសង្ឃបានបើពង្រីកការរស់ស៊ីសែនឹងយើងផ្លាស់ប្ដូរតំណែងទៅវិញទៅមកប្រជារាស្ត្រទាំងសងខាងទទួលផលប្រយោជន៍ពេលនោះប្រកាសជាបានសុខនៅពេលដែលបានសុខហើយតើប្រជារាស្ត្រចង់ធ្វើសង្គ្រាមទេការពិតស៊ីសែរត់រសារទៅការលក់ដូរទើបមហាសង្ឃយើងខ្លាំងក្លាអញ្ចឹងសង្គ្រាមស៊ីសែដែលបង្កឡើងនោះកាន់តែមិនអាចទៅរួចយើងប្រើវិធីផ្លាស់ប្ដូរតំណែងគឺចង់ខ្លាំងជាងកងទ័ពរាប់លានអ្នកទៅទៀតយ៉ាងយូរណាស់តែប្រមាណ10ឆ្នាំកងទ័ពស៊ីសែនឹងរលាយសាបសូន្យស៊ឺនិយាយនេះត្រឹមត្រូវតែសភាពការតឹងតែងយ៉ាងនេះស៊ីសែប្រៀបដូចជាខ្លាចចកទៅហើយទប់ទល់មិនបានពួកយើងត្រូវដោះស្រាយយ៉ាងណាឬមេតបល្អបង្ហាត់កងទ័ពការពារតែមិនប្រយុទ្ធគេមកយើងដកថយគេទៅផុតយើងតាមពីក្រោយស៊ីសែពងទៅលើការជីសេះវាយរហ័សដករហ័សចំណែកពួកយើងការពារមិនចេញវាយប្រាយុទ្ធសាស្ត្រតិចឈ្នះច្រើនមិនយូរប្រមាណពួកគេប្រកាសចដកថយទៅវិញតែដាច់ខាតកុំបោះបង់ទឹកដីរបស់យើងឲ្យសោះនេះជាវិធីល្អលោកអបរាជយល់យ៉ាងណាមិនបានលោកអបរាជហេតុអីបានជាមិនបានស៊ឺឯយល់នេះដូចជាងាយពេកហើយចំពោះមុខព្រំដែនមានមេតបពូកែពីដាមកកងទ័ពបាក់ទឹកចិត្តរាជការទុនខ្សោយយកស្អីមកការពារបានហើយរឿងនេះមិនចាំបាច់ពិភាក្សាទៀតទេយើងទៅទូលព្រះមហាក្សត្រយ៉ាងនេះហើយធ្វើតាមផែនការរបស់យើងទៅលោកអបរាជមិនបានទេលោកអបរាជអ្វីដែលស៊ូនិយាយក៏សពហេតុសពផលដែរបើយើងនៅតែកាត់ដីសុំសុកតទៅទៀតកងទ័ពជីងនិងកងទ័ពលីវក៏ធ្វើតាមដែរពីមុនលោកម្ចាស់វាងធ្លាប់កាត់ដីសុំសុកជាមួយកងទ័ពលីវក្រោយមកត្រូវកូនចៅចំនួនក្រោយជាស្ដីពេលនេះបើយើងធ្វើក៏ត្រូវគេជាស្ដីដែរស្រុកទាំង6គឺយើងទេជាអ្នកដណ្ដើមយកមកវិញយើងប្រគល់ឲ្យគេវិញមិនមែនកាត់ឲ្យគេទេចំពោះកងទ័ពលីវនឹងជីងសូមលោកកុំបារម្ភពេលនេះលីវនឹងជីងកំពុងតែប្រយុទ្ធគ្នាគ្មានពេលមកវាយយើងទេបានលោកអបរាជសូមទទួលយោបល់ពីខ្ញុំកុំកាត់ដីដើម្បីចរចាជាមួយនឹងពួកគេអីសោះកាត់សុកទាំង6ឲ្យគេប្រៀបដូចជាយកខ្លាំងមកចិញ្ចឹមក្បែរខ្លួនពួកស៊ីសែគេចង់យកអ្វីពីយើងគឺយកតាមចិត្តម្យ៉ាងទៀតព្រំដែនមហាសង្ឃយើងនឹងមានគ្រោះថ្នាក់ស៊ឺតាំងពីយូរមកហើយរឿងអីថាការចរចាខ្លាយទៅជាអស់សង្ឃឹមទៅវិញវិធីដោះស្រាយសង្គ្រាមកើតឡើងគឺមានខ្លាំងនិងខ្សោយប៉ុណ្ណោះទេមិនជឿបាច់បកកិច្ចការតូចតាចដើម្បីឲ្យជាតិទាំងមូលបានសុខប៉ុណ្ណឹងហើយឯងនៅតែមិនយល់លោកម្ចាស់ស៊ឺម៉ាមកប្រុសកាត់ដីចរចាទៀតហើយគេធ្វើបាបពួកយើងដោយសារតែពួកយើងគ្មានមេតបពូកែលោកមកស៊ឺឲ្យខ្ញុំពាក់អាវក្រោះដឹកនាំកងទ័ពដើម្បីវាយជាមួយនឹងកងទ័ពស៊ីសែទោះជាខ្ញុំស្លាប់ក៏ខ្ញុំស្ដាយដែរវាប្រសើរជាងយើងអង្គុយឈឺចាប់នៅទីនេះឆៅគូអញនិយាយពីនេះធ្វើខ្ញុំនឹកឃើញដល់លោកមេតបវ៉ាងភីងកាត់នៅហ្វុងសៀង
ឯនៅចាំគាត់ទេខ្ញុំមានរឿងឲ្យថាមិនចាំនោះការនោះវាងភិញគឺជាមេតងប៉ុន្តែมันអាចយកមកប្រើការបានម្យ៉ាងទៀតឪពុករបស់ជីឆាងឈ្មោះឈិនស៊ីលីមនៅមហាសង្ឃគាត់គឺជាមេតបតែសំណាងអាក្រក់យើងប្រាប់គាត់ឲ្យប្រុងប្រយ័ត្ននឹងការពារតែគាត់មិនព្រមស្ដាប់តាមយើងទេរឿងនេះខ្ញុំក៏ដឹងដែរកងទ័ពស៊ីសេមកឈ្លានពានយើងដោយសារតែបង្ខំឲ្យមហាសង្ឃយើងយកសួយសារក៏យកទៅឲ្យគេបានច្រើនចំណែកលោកអបរាជមានរឿងអីថាមិនដឹងនេះគឺដោយសារតែគាត់រឹងរូសគិតតែពីរឿងចង់ឈ្នះឆាវគូអាចដឹងទេបាត់បង់សុកទាំង6គឺបាត់បង់ខ្សែការពារព្រំដែនកងទ័ពស៊ីសេនឹងវាយលោកចូលមហាសង្ឃយ៉ាងងាយបំផុតថ្ងៃស្អែកខ្ញុំត្រូវលោកម្ចាស់សឿមកទៀតសើមិនតបពិសាបាយរួចរាល់ទេបងប្រញាប់ទៅណានឹងខ្ញុំមិនហូបបាយទេខ្ញុំត្រូវសឿមកគង់លោកអបរាជស៊ឺយើងមានការរវល់ដាក់គ្មានពីទុកនេះទេមានការចាប់ថ្ងៃក្រោយនិយាយគ្នាទៅលោកអបរាជខ្ញុំមកលើកនេះគឺសូមឲ្យលោកកុំបោះបង់សុកទាំង6ដើម្បីចរចាលោកលះបង់សុកទាំង6ដើម្បីព្រមដែនមកសុកប៉ុន្តែនៅពេលដែលយើងលះបង់សុកទាំង6ហើយព្រមដែនគ្មានសុវត្ថិភាពទេខ្ញុំមិនមែនចេះតែនិយាយទេលោកអបរាជព្រោះតែបានហើយព្រះមហាក្សត្រយ៉ានីបានចេញព្រះរាជបញ្ជាបោះបង់ស្រុក6ចរចាជាមួយស៊ីសៀទៅហើយថាម៉េចលោកមេតបកុំទៅណាបោះបង់ចោលស្រុកមិនបានទេលោកមេតបបើសិនជាបោះបង់ស្រុកនេះបងប្អូនតស៊ូប្រយុទ្ធនៅសមរភូមិទទួលពាក់លីនឹងខ្លាយទៅជាអត់ន័យហើយបងប្អូនកូនចៅស្លាប់បាត់តើបានប្រយោជន៍អីទៀតលោកមេតបកុំទៅចោលទឹកដីបងប្អូនទាំងអស់គ្នាបងប្អូនស្មានថាខ្ញុំចង់បោះបង់ស្រុកទាំង6នេះចោលមែនទេរាប់សិបឆ្នាំមកហើយគ្រូសាកៅយើងការពារព្រំដែនអ្នកស្លាប់ក៏ស្លាប់អ្នកបាត់ខ្លួនក៏បាត់ស្រុកទាំង6នេះគឺយើងយកជីវិតយើងទៅបដូរមកវិញឥឡូវនេះបោះបង់ស្រុកទាំង6ចោលប្រៀបដូចជាខ្វេះបេះដូងរបស់យើងយ៉ាងអញ្ចឹងតែនេះគឺជាព្រះរាជបញ្ជាអ្នកណាហ៊ានប្រឆាំងបើគេមិនផ្ដោតស្បៀងឲ្យយើងពួកយើងមានតែអង្គុយរងចាំសពតែប៉ុណ្ណោះបងប្អូនទឹកដីនេះមិនបោះបង់ចោលក៏មិនបានដែរទៅយើងទៅបងប្រុសស៊ូឈើខ្ញុំឮថាបងឈឺមិនបានទៅបម្រើការងារហេតុនេះហើយបានជាខ្ញុំមកសួរសុខទុក្ខបងការពិតគ្មានឈឺអីទេគ្រាន់តែមានអារម្មណ៍មិនល្អមិនចង់ជួបអ្នកណាតែប៉ុណ្ណោះអង្គុយទៅបងប្រុសពិបាកចិត្តព្រោះតែតំបន់ព្រំដែនមែនទេពិតមែនហើយស៊ឺមកកងធ្វើអ្វីតាមចិត្តមិនទទួលយោបល់ពីអ្នកដទៃរឿងព្រំដែនគឺជារឿងសំខាន់ណាស់តាក់ទងដល់នគរទាំងមូលរឿងអីឲ្យគេធ្វើការអាកាតម្នាក់ឯងនោះបងប្រុសពួកយើងក៏គ្មានលទ្ធភាពអីដែរធ្វើតាមតួនាទីទៅស៊ូឈើមិនមែនមកចេះតែនិយាយទេលើកនេះស៊ឺមកកងគេធ្វើឲ្យខូចការធ្ងន់ធ្ងរណាស់របស់ស៊ូឈើមានគេឲ្យដំណឹងពីចាំងនេះថាលោកម្ចាស់វ៉ាអានស៊ឺជឿស្លាប់បាត់ទៅហើយលោកម្ចាស់វ៉ាឲ្យខ្ញុំទៅចាំងនេះជាមួយនឹងគាត់ឥឡូវនេះគាត់បានជាទទួលមរណភាពលោកម្ចាស់វ៉ាគឺជាអ្នកខ្លាំងម្នាក់ពេលនេះស្លាប់ទៅគ្មានថ្ងៃនឹងបានជួបគ្នាវិញទេលោកម្ចាស់ខ្ញុំមានដំណឹងមួយចង់ជម្រាបលោកម្ចាស់វ៉ាងអានស៊ឺស្លាប់បាត់ទៅហើយណាតើបើជីពូស្លាប់បាត់ទៅហើយវ៉ាងអានស៊ឺដឹងច្រើនតែគ្រាន់តែមិនចេះដោះស្រាយចំណែកយើងវិញពេលនេះកំពុងតែកែប្រែច្បាប់ចាស់ទៅជាច្បាប់ថ្មីលុបចោលរាល់ការខ្វះខាតទាំងប៉ុន្មាន
គួរណាគាត់បែរជាស្លាប់នៅក្នុងពេលនេះមនុស្សអាក្រក់ប្រកាសជាឆ្លៀតឱកាសនេះប្រមាថបង្អាប់គាត់ខ្ញុំគិតថាគួរតែរៀបចំពិធីបុណ្យសពវាងអានស៊ឺឲ្យបានត្រឹមត្រូវដើម្បីបបិទមាត់មនុស្សអាក្រក់ទាំងនោះហើយមនុស្សយើងប្រៀបដូចជាប្រេងចង្កៀងប្រេងអស់ពេលណារលត់ពេលនោះគ្មានអ្នកណាធ្វើអ្វីតាមចិត្តបានកាលនោះយើងទាំងពីរក៏ជាមិត្តល្អរបស់វាងអានស៊ឺដែរក្រោយពីបង្កើតជាច្បាប់ថ្មីមកពួកយើងក៏ចែកផ្លូវគ្នាឥឡូវនេះ18ឆ្នាំទៅហើយពួកយើងចាស់ហើយគាត់ក៏ស្លាប់ទៅបាត់ដែរខ្ញុំក៏មានជំងឺច្រើនចំណែកលោកធ្វើយ៉ាងណាថែខ្លួនឲ្យបានល្អផងណាស្លឹកជ្រោះអស់ពីដើមនៅរស់ដល់ពេលណាទៅ លោកម្ចាស់ស៊ូ លោកម្ហាថ្លឹក នេះជាបញ្ជីឈ្មោះមន្ត្រីដែលត្រូវដកព្រះមហាក្សត្រយ៉ាងនេះមានព្រះរាជបញ្ជាឲ្យលោកម្ចាស់ស៊ូជាអ្នកចេញសារ ទទួលព្រះបញ្ជាគ្រិស្តសករាជឆ្នាំ 1086 កងទ័ពរាប់ម៉ឺននាក់ដែលការពារស្រុកទាំង6នៅព្រំដែនត្រូវបានដកថយទាំងស្រុងស៊ីសេក៏ឆ្លៀតពេលនេះធ្វើការវាយលុកម្ដងហើយម្ដងទៀតលោកម្ចាស់មួយចុះនៅក្នុងរបាយការណ៍បញ្ជាក់ថាកងទ័ពស៊ីសេសម្រាប់ប្រជារាស្ត្រភូមិទាំង10ស្លាប់នឹងរបួសជាង 5000 នាក់ឥឡូវកំពុងតែធ្វើដំណើរមកទិសខាងកើតពួកគេថាលះបង់សង្ឃទាំង6ដើម្បីសុខមែនទេឥឡូវមិនត្រឹមតែមិនបានសុខទេថែមទាំងធ្វើប្រជារាស្ត្ររត់ភៀសខ្លួនទៀតបើសិនជាលោកស៊ឺមកស្ដាប់ខ្ញុំគ្មានរឿងចឹងកាត់ឡើងទេអ្វីដែលខ្ញុំនិយាយកាលពីមុនវាខ្លាចទៅជាការពិតទៅហើយស៊ឺលោកបញ្យលលោកអបរាជជាច្រើនលើកតែគាត់ស្ដាប់មិនចូលឥឡូវនេះបាត់បង់ស្រុកទាំង6ជាខ្សែការពារចង់សាងសង់ខ្សែការពារឡើងវិញវាមិនមែនជាការងាយទេសូមលោកកុំធ្វើខ្លួនឯងហត់នឿយទៀតណាធ្វើត្បិតថាកិច្ចការជាតិមានការស្មុគស្មាញតែលោកក៏ត្រូវការសម្រាប់ឲ្យបានច្រើនដែរហើយតើឲ្យខ្ញុំសម្រាប់យ៉ាងម៉េចដល់កើតលោកគ្រូពេទ្យឈិនលោកទៅចុះតែកុំភ្លេចណាសូមសួរសុខទុក្ខព្រះមហាក្សត្រយ៉ាងនេះផងបាទខ្ញុំមិនភ្លេចទេលោកម្ចាស់លោកមកហើយលោកម្ចាស់សុខភាពលោកម្ចាស់យ៉ាងម៉េចទៅហើយអស់កម្លាំងក្នុងខ្លួនជើងលើកមិនរួចទេវតាចង់ឲ្យខ្ញុំស្លាប់តើឲ្យខ្ញុំគិតយ៉ាងម៉េចស្ដាយណាស់ការដោះយើងមិនស្ដាប់ការបញ្យល់របស់ស៊ូឥឡូវនេះបាត់បង់ទឹកចិត្តរាជបាត់បង់ទឹកចិត្តកងទ័ពស្រុកទាំង6បាត់បង់ក៏នៅមិនបានសុខដែរកងទ័ពស៊ីសៀនសាហាវព្រៃផ្សៃតំបន់ពីយប់ជារឿងគ្រោះថ្នាក់របស់មហាសង្ឃយើងពិតជាមានការសោកស្ដាយខ្លាំងណាស់តែលើកនេះយើងធ្លាក់ខ្លួនឈឺការងារច្រើនត្រូវដោះស្រាយត្រូវពឹងទៅលើលោកម្នាក់ឯងពិតជាលំបាកដល់លោកពេកហើយរឿងក្នុងរាជការមិនចេះចប់មិនចេះហើយលោកម្ចាស់ឈឺលើកនេះហាក់ដូចជាមេឃបាក់ចុះមកយ៉ាងចឹងសូមលោកជួយប្រឹងប្រែងទៅនៅមានរឿងមួយទៀតរឿងតំបន់ពីយប់តើលោកនឹងដោះស្រាយយ៉ាងណាខ្ញុំធ្វើតាមស៊ូថ្វាយសារមួយច្បាប់ទៅលើជ្រើសរើសមេតបនិងកងទ័ពការពារតែមិនប្រយុទ្ធព្រមទាំងទំនាក់ទំនងការរ៉ូស៊ីជាមួយនឹងស៊ីសេដោយធម្មតាព្រះមហាសេដ្ឋីនេះរាជាអនុញ្ញាតហើយស៊ូនិយាយត្រូវគេពិតជាត្រឹមត្រូវមែន
លោកអបរាជអូកាប់លោកម្ចាស់ក៏នៅទីនេះដែរដែលជំងឺរបស់លោកអបរាជយ៉ាងម៉េចទៅហើយ មិនទាន់ស្លាប់ភ្លាមទេហេមកអង្គុយទៅ លោកម្ចាស់គុំនិយាយដូចនេះអីលោកម្ចាស់គង់តែជាទេគង់តែគ្រប់គ្រងរាជការឡើងវិញទេការពិតពេលនេះខ្ញុំមិនគួរបានរំខានលោកម្ចាស់ទេក៏ប៉ុន្តែរឿងនេះវាពិតជាសំខាន់ខ្លាំងណាស់ខ្ញុំមិនមកគឺមិនបាន លោកឈិនលោកនិយាយទៅមើល ព្រះអង្គហាក់ដូចជាបសពបតីចំពោះព្រះមហាក្សត្រយានីដូច្នេះហើយខ្ញុំមានការបារម្ភថ្ងៃក្រោយមិនដឹងជាយ៉ាងណាទេ បើសិនជាមិនធ្វើឲ្យព្រះមហាក្សត្រកែប្រែព្រះតម្រេះទីថ្ងៃក្រោយអ្វីដែលពួកយើងធ្វើនោះនឹងคล้ายទៅជាឥតប្រយោជន៍ហើយ បើសិនជាមិនធ្វើឲ្យព្រះអង្គកែប្រែព្រះតម្រេះទេអញ្ចឹងថ្ងៃក្រោយអ្វីដែលពួកយើងខំធ្វើនឹងคล้ายទៅជាអត់នៃជាមិនខានឡើយណា ព្រះអង្គព្រះដំណើររបស់ព្រះអង្គប្រៀបដូចជានាគរាជធ្វើដំណើរមិនមែនធ្វើដំណើរដូចជាជនពីលនៅតាមផ្លូវនោះទេព្រះអង្គទេវតាមានព្រះមេត្តាចំណែកព្រះអង្គគឺជាទេវបុត្ររបស់ព្រះជាម្ចាស់ម្ល៉េះហើយមិនគួរធ្វើអ្វីប៉ះពាល់ដល់ធម្មជាតិ ហើយគ្មានសម័យទេយើងត្រឡប់ទៅរៀនវិញ ហើយដូចបានជាសើច ហេខ្ញុំបម្រើការនៅក្នុងសំណាក់ធំនេះយូរឆ្នាំដែរតែមិនដែលឃើញអ្នកណាធ្វើដូចជាលោកម្ចាស់អញ្ចឹង តើមានអីខុសគ្នា នៅក្នុងសំណាក់ធំមានមនុស្សជាច្រើនគិតច្រើននិយាយច្រើនតែសរសេរមិនច្រើនជួនកាលធ្វើអ្វីក៏ដោយមានតែបញ្ជាឲ្យពួកខ្ញុំធ្វើរត់ការស្ទើរបាក់ជើងទៅហើយតែចំណែកលោកវិញកាន់ជក់មួយសរសេរតាមចិត្តมันខុសពីពេជ្ជឃាតកាន់កំបិតប្រហារជីវិតមនុស្សរហ័សណាស់ ព្រះរាជបញ្ជាមកដល់ស៊ូស៊ឺមកទទួលព្រះរាជបញ្ជា ទូលបង្គំរងចាំទទួលព្រះរាជបញ្ជា ទម្លាក់ឋានៈលីវៃឈីងជាមន្ត្រីការងារក្នុងសំណាក់ច្បាប់កងទ័ពពីពេលនេះទៅมันអាចចុះហត្ថលេខាលើរាល់ឯកសារទាំងឡាយ ទទួលព្រះរាជបញ្ជាលើកនេះយើងនឹងឲ្យលីវ៉ាឈីនស្គាល់ពីស្នាដៃរបស់យើងម្ដងលោកមហាត្រិតមានអ្វីចង់ណែនាំទៀតទេ ខ្ញុំក៏ចង់មើលលិខិតរបស់លោកដែរហើយមកខ្ញុំរៀបចំទឹកខ្មៅជូនលោក គឺមន្ត្រីឈ្មោះលីវ៉ៃឈីងមានការយល់ដឹងច្រើនមានឋានៈខ្ពង់ខ្ពស់តែប្រើគំនិតចង្អៀតចង្អល់ធ្វើឲ្យខូចការខ្វះសេចក្តីថ្លៃថ្នូរចង់បានស្នាដៃបង្ករឿងរាប់មិនអស់ គ្មានសច្ចធម៌ក្នុងខ្លួនប្រមាថនឹងច្បាប់បង្កើតច្បាប់ខ្ចីប្រាក់ទិញពូជដំណាំធ្វើបាបទាំងរាជទាំងរាជការច្បាប់ទទួលបរាជ័យទាំងស្រុងឬកំហុសឆ្គងទាំងនេះគឺមកពីបុគ្គលម្នាក់ឯងបើរក្សាច្បាប់ឲ្យមានតម្លៃត្រូវតែកែប្រែច្បាប់មិនត្រឹមត្រូវដែលបង្កើតឡើងដោយបុគ្គលម្នាក់នេះត្រូវដកសិទ្ធិជាមន្ត្រីរាជការជាន់ខ្ពស់ រាជសារលើកនេះតាំងពីព្រេងនេះមកបណ្ដៃទៀតស៊ូស៊ឺទុកថាល្អនឹងយើងពេកហើយគ្រាន់តែអត្តបទទម្លាក់បុណ្យស័ក្តិមួយបណ្ដុះអាចធ្វើឲ្យយើងជាតិក្រោយក៏ងើបមុខមិនរួចដែរ ស៊ូតុងប៉ព្រៀងរាជសារសម្រាប់ព្រះមហាក្សត្រនេះពិតជាធ្វើឲ្យមន្ត្រីរាជការប្រជារាស្ត្រគ្រប់ទិសទីនិងអ្នករៀនសូត្រទាំងឡាយនាំគ្នាចំណងទុកគ្រប់គ្នាមន្ត្រីរាជការទះដៃសរសើរចំណែកបកពួកបង្កើតច្បាប់ថ្មីក៏ចាប់ផ្ដើមស្អប់ស៊ូតុងប៉កាន់តែខ្លាំងទៅ មកសូមជឿ ដែរយើងចាត់ទុកពួកយើង4នាក់ជាសិស្សរបស់លោកស៊ូចំណែកលោកវិញយកស្អីមកទទួលយើង គឺយកតែមកទទួល ដែរលោកឆាវ
តែនេះប្រហែលជាមិនមែនជាតែធម្មតានោះទេ អាហាពិតមែនហើយនេះគឺជាតែមីអ៊ីងនៅក្នុងរាជធានីមានតែពួកលោកទាំង4ទេដែលមានសំណាងបានហូបតែនេះបើសិនជាអ្នកដតីវិញប្រកាសជាមិនបានហូបទេ អញ្ចឹងលោកយកស្អីផ្សេងៗមកទទួលភ្ញៀវដទៃ គឺមានត្រីមានសាច់មានសៃមានស្រា អ្នកទាំងអស់គ្នាមិនដឹងទេមន្ត្រីរាជការដូចជាពួកយើងនេះបងប្រុសខ្ញុំមិនចង់ផឹកទឹកតែជជែកលេងច្រើនទេម្ល៉េះហើយមានតែយកត្រីយកសាច់ជ្រូកមកទទួលតែប៉ុណ្ណោះ ឥឡូវនៅក្នុងរាជធានីអ្នកណាក៏ដឹងដែរថាលោកគឺជាសិស្សទាំង4របស់លោកម្ចាស់ស៊ូអស់លោក លោកគ្រូ មកនៅក្នុងអង្គុយទៅ បងប្រុសអង្គុយទៅ ពួកយើងគឺជាមិត្តភក្តិខ្ញុំមិនមែនជាគ្រូរបស់អ្នកទាំងអស់គ្នាទេហើយខ្ញុំថាលោកគឺជារឿងធម្មតាពីព្រោះខ្ញុំមិនស៊ូឆើគឺកាត់មុនអ្នកទាំងអស់គ្នា លោកស៊ូមានរឿងមួយដែលខ្ញុំមិនយល់ពាក្យដែលហៅថាលោកគឺមានប្រភពតាំងពីកាលណាមក តើមានអីពិបាកយល់ទៅនៅក្នុងសម័យកាលយ៉ុងជឺគឺមានប្រាពាក្យនេះទៅហើយប៉ុន្តែកំណត់ត្រាជាលិលាអក្សរនោះគឺមានតាំងពីលីយៀននៅរស់ឯនោះក្រោយពេលដែលស្លាប់ទៅគេក៏គោរពលីយៀនធ្វើជាគ្រូហៅថាលោកគ្រូនៅសម័យកាលហានក៏មានប្រាពាក្យនេះតាំងពីយូរមកហើយដែរណា លោកលូជឺมันពិតទេការនោះវិនហៅប្រាប់ទៅលិខិតថាធ្វើអ្វីក៏ដោយលោកមិនត្រូវបណ្ដោយគេពេកទេម្ល៉េះហើយតាំងពីសម័យកាលឈុនឈៀវក៏មានពាក្យប្រើថាលោកទៅហើយ ពាក្យនេះគឺជាប្រវត្តិសាស្ត្រនៃសម័យហានក៏ប៉ុន្តែគ្មានផតតាំងគ្រប់គ្រាន់ គម្ពីរច័ន្ទក៏ហ្វុងអាយខជាអ្នកនិយាយក៏បានរំលឹកពីបញ្ហានេះដែរមកឆាជាអ្នកនិយាយថាឯកសារទាំងប៉ុន្មានគឺចម្លើយពីលោកគ្រូនេះហើយគឺបញ្ជាក់ថាពាក្យដែលលោកគ្រូនិយាយក៏នៅក្នុងសម័យកាលនោះដែរ មិនតាន់គ្រប់គ្រាន់ទេតាមការពិតនៅសម័យកាលឈុនឈៀវក៏មានពាក្យហៅថាលោកពួកលោកមានដើមមើលគម្ពីរតើហ្វូទេនៅក្នុងគម្ពីរនិយាយថាគ្រូគឺជាអ្នកនាំមុខគ្រូគឺជាអ្នកបង្ហាត់បង្រៀនដូច្នេះក្រោយមកខុងជឿក៏ប្រាប់ពាក្យលោកនិងលោកគ្រូដូចគ្នា លោកពិតជាមានការយល់ដឹងជ្រៅជ្រះសូមអរគុណលោកគ្រូជួយណែនាំ អស់លោកទាំងឡាយច្បាប់ទម្លាប់កាលពីមុនគឺមិនស័ក្តិសមនឹងឥឡូវនេះទេពីថ្ងៃនេះតទៅត្រូវមានការកែប្រែគម្ពីរទៅជាគម្ពីរថ្លៃថ្នូរពួកយើងសុទ្ធតែជាកូនចៅចំនួនក្រោយរបស់លោកគ្រូខុងជឿដូច្នេះថ្ងៃក្រោយមុនចូលសាវនាការត្រូវថ្វាយបង្គំលោកគ្រូខុងជឿថ្វាយបង្គំមាន3ពេលដែលក្រោកឡើងអស់លោកត្រូវតែគោរព3ដងចំពោះអ្នកដែលទេសនាគម្ពីរគឺត្រូវតែគោរព3ដងរួចហើយទៅកាន់ទីកន្លែងឥឡូវនេះពួកយើងសាកល្បងទៅមើលលុតជង្គង់ថ្វាយបង្គំលើកទី1ថ្វាយបង្គំលើកទី2ថ្វាយបង្គំលើកទី3ក្រោកឡើងចូលទីកន្លែងរៀងខ្លួនគ្រប់លើកទី1គ្រប់លើកទី2គ្រប់លើកទី3អស់លោកអង្គុយទៅអស់លោកទាំងអស់គ្នាឥឡូវនេះយើងខ្ញុំនឹងចាំសម័យខុងជឺដៃអាប្របាញ់3ហាត់យកកណាត់យកមកកាត់តើគួរឯកភាពគ្នាកាត់របៀបចាស់រួចឲ្យមកអានកំពីតែម្ដងឬមួយយ៉ាងណាដែរអាវចាស់ផ្លាស់ប្ដូរបានតែច្បាប់ទម្លាប់ចាស់មិនអាចកែប្រែបានឬមួយយកខោអាវចាស់មកប្រើបានន័យថាយើងមិនគ្រប់ច្បាប់ទម្លាប់មែនទេបាទហើយកុំអោយគាត់លំបាក ឥឡូវនេះអ្វីត្រូវកសាងឡើងវិញបើសិនជាលុបចោលដោយច្បាប់ចាស់នោះគឺនគរគ្មានភាពនឹងណោទេចំពោះរឿងនេះមានមនុស្សខ្លះខ្លួនមួយក្បាលពីរគួរឲ្យខឹងជាទីបំផុត លោកម្ចាស់លីនិយាយនេះត្រឹមត្រូវវ៉ាងអាស៊ឺកែប្រែច្បាប់ចាស់ទៅជាថ្មីធ្វើឲ្យរំជើបរំជួលគ្រប់ទីកន្លែងរាជលំបាកគ្រប់គ្នាមន្ត្រីចាស់ជាច្រើនត្រូវដកចេញពីរាជធានីមនុស្សល្អត្រូវអាម៉ាស់មុខមនុស្សអាក្រក់អេក្អាងនៅក្នុងចំណោមពួកយើងប្រកាសជាមានមនុស្សល្មើសគុណកែទាំងចិត្តដូរទាំងគំនិតទៀតផង
ម្នាក់នោះគឺស៊ូស៊ឺខ្ញុំនេះហើយខ្ញុំចង់សួរអស់លោកអ្វីទៅហៅថាប្រែប្រួលចិត្តហើយអ្វីទៅហៅថារមូលគុណអស់លោកដីដែលពួកយើងឈរនេះគឺទីចាត់ការរាជការមហាសង្ឃមិនមែនជាហាងបាយហាងតែនៅតាមផ្លូវទេពួកលោកសតតែជាមន្ត្រីសំខាន់នៅក្នុងរាជការមិនមែនជាបងប្អូនធម៌ស្គាល់គ្នារាប់អាននៅតាមផ្លូវទេអ្វីទៅហៅថាគួរចំហជាការសម្ដែងទឹកចិត្តរបស់ខ្លួនដោយគ្មានការប្រែប្រួលអ្វីដែលជាចម្បងប្រជារាស្ត្រជាចម្បងជាតិជាមូលដ្ឋានព្រះរាជាជាអ្នកគ្រប់គ្រងបង្កើតច្បាប់ដើម្បីមនុស្សបញ្ចេញទ្រឹស្ដីដើម្បីអនុវត្តលុបច្បាប់ខ្លះដើម្បីមនុស្សលុបសម្ដីខ្លះក៏ដើម្បីមនុស្សបើសិនជាមនុស្សល្ងងបំផុតដែលមិនយល់ពីអត្ថន័យនេះតើទៅបម្រើរាជការធ្វើអីទៀតមកយិនសូវពេលដែលលោកនិយាយនោះគ្មានអ្វីក្រៅពីការចង់បាក់ចង់ក្រុមនោះទេសច្ចធម៌របស់លោកគ្រាន់តែជាពាក្យសម្រាប់អែបអបអ្នកដែលមានបុណ្យស័ក្តិធំគ្រាន់តែចង់យកផ្លាកលោកអបរាជមកធ្វើជាដំបងវាយគេចោទថាគេជាមនុស្សដែលមិនគោរពច្បាប់តែប៉ុណ្ណោះលោកម្ចាស់លាវលោកថាមនុស្សខ្លួនមួយក្បាលពីរនោះគ្រាន់តែជាពាក្យបិទបាំងរឿងដែលមិនគប្បីរបស់លោកបើសិនជាមន្ត្រីម្នាក់ដែលមានចិត្តស្មោះត្រង់ចំពោះប្រជារាស្ត្រនិងព្រះមហាក្សត្រដាច់ខាតមិននិយាយពាក្យប្រេះផ្ដាស់ដែលមិនសមហេតុផលដូចជាលោកនោះទេបានហើយពួកយើងកុំប្រកែកគ្នាអីថ្ងៃនេះពួកយើងពិភាក្សាពីពិធីបុណ្យរបស់ព្រះអង្គនៅព្រះមហាសិទ្ធិយាននេះលោកម្ចាស់លីអរខ្ញុំសូមទោសឆ្នាំទី1នៃព្រះរាជាយានជូរាជការរៀបចំពិធីបុណ្យដ៏ធំមួយកម្មវិធីចាប់ផ្ដើមព្រះមហាក្សត្រចាន់នេះអស់លោកទាំងអស់គ្នាលោកឧបរាជសឺម៉ាកងទទួលមរណៈហើយមិនបាត់ជាចឹកមែនហើយមិនបាត់ចឹងជាចឹកមន្ត្រីដ៏ល្អបានស្លាប់បាត់ហើយពួកយើងទៅកាត់ទុកក្នុងសម្ដៅរបស់លោកម្ចាស់ស៊ឺបាបាទអីអស់លោកកាត់ចិត្តទៅសូមកុំភ្លេចសុកជឺក៏មានពាក្យនិយាយថាយំស្រែកឈឺចាប់អត់ប្រយោជន៍ថ្ងៃនេះជាថ្ងៃបុណ្យជាថ្ងៃដ៏សំខាន់សម្រាប់រាជការមិនអាចទៅកាត់ទុកបានទេបើសិនជាទៅយំកាត់ទុកយ៉ាងនេះគឺជារឿងខុសច្បាប់ទម្លាប់ចាលោកម្ចាស់ខុសជឿបាននិយាយថាយំសក់ទឹកភ្នែកមិនរំច្រៀងមិនមែននិយាយថារំច្រៀងរាល់ថ្ងៃមិនសក់ទឹកភ្នែកឯណាដេកច្បាប់ចាស់គឺអញ្ចឹងនេះគឺជាច្បាប់ទម្លាប់ចាស់កាលពីសម័យរាជវង្សហានឯណោះដេកអាយ៉ា
នេះគឺជាពេលស្អីជាកន្លែងណាមិនបានជាអ្នកទាំងអស់គ្នាប្រកែកគ្នាយ៉ាងនេះ កុំគិតពីរឿងរំច្រៀងឬយំមិនយំទៀតឥឡូវនេះផ្អាកកម្មវិធីបុណ្យដូច្នេះអស់លោកទាំងអស់គ្នាទៅកាន់ទុកលោកម្ចាស់ស៊ឺម៉ាងកងចុះ អូព្រះគុណព្រះមហាក្សត្រយានី ខានជួបលោកយូរឆ្នាំហើយសុខភាពលោកដូចជានៅល្អដដែលណោះ បើសិនជាទូបង្គំក្មេងជាងពេលនេះ20ឆ្នាំប្រកាសជាអាចជួយរំលែកព្រះកិច្ចការរបស់ព្រះមហាក្សត្រយ៉ាងនេះបាន យើងក៏យល់អញ្ចឹងដែរតែឥឡូវនេះអ្នកចេះក៏មានច្រើនតែមន្ត្រីល្អកម្របានជួបលោកបានជួបស៊ូស៊ឺទេ ទូបង្គំឮថាព្រះមហាក្សត្រយ៉ាងនេះចូលរួមសវនាការហេតុនេះហើយទូបង្គំប្រញាប់ប្រញាល់មកកល់ព្រះមហាក្សត្រយ៉ាងនេះមិនហ៊ានទៅមើលស៊ូស៊ឺទេ យើងសុខសប្បាយធម្មតាទេសូមលោកឆាប់ទៅជួបស៊ឺចោះអ្នកទាំងពីរជាង10ឆ្នាំមិនបានជួបគ្នាទៅហើយ សូមអរព្រះគុណព្រះមហាក្សត្រយ៉ាងនេះ ព្រះមហាក្សត្រយ៉ាងនេះ មានការអីឆាំយាយមកចោះ ក្រាបទូលព្រះមហាក្សត្រយ៉ាងនេះថ្ងៃទី28ខែ8បានប្រកាសរាជសារមួយច្បាប់ប៉ុន្តែគាត់ប្រកាសថាសូមឈប់ពីតំណែងមិនទទួលតំណែងនេះទេតែព្រះមហាក្សត្រយ៉ាងនេះមានព្រះរាជបញ្ជាយ៉ាងម៉េចទៀត តែងតាំងឋានៈអស់លោកមន្ត្រីតែភាកច្រើនគេមិនទទួលសំដែងនៅទឹកចិត្តភ័យខ្លាចយ៉ាងនេះប៉ុន្តែយើងក៏ដឹងដែរស៊ឺគេមិនចង់ទទួលតំណែងនេះមែនគេមានសារជាតិស្លូតត្រង់ធុញទ្រាន់នឹងទម្លាប់អាក្រក់របស់រាជការខ្លាំងណាស់មកបម្រើជាមន្ត្រីក៏ដោយសារតែបញ្ហាតល់ច្រកដែរស៊ឺស្រឡាញ់ប្រជារាស្ត្រស្មោះនឹងព្រះមហាក្សត្រមិនចេះនិយាយកុហកទេបងប្អូនស៊ឺជាមនុស្សកម្របានជួប ក្នុងសាររបស់ស៊ឺនិយាយថាស៊ឺឈឺពេលនេះមានការងារសំខាន់ណាស់ទៅហើយបើសិនជាតែងតាំងគេជាមន្ត្រីជាន់ខ្ពស់ទៀតរាជការប្រកាសជាមានការជំទាស់ជាមិនខានតាមយើងយល់ចេញសារមួយច្បាប់ប្រកាសទៀតហើយត្រូវចារពីលើថាមិនចាំបាច់ទើសទាល់អ្វីទៀតទេ ទទួលព្រះរាជបញ្ជា ព្រះមហាក្សត្រយ៉ាងនេះស្រឡាញ់មនុស្សដែលមានទេពកោសល្យពិតជាសំណាងល្អរបស់រាជការ 问青天，不知天上宫阙，今夕是何年？我欲乘风归去，又恐琼楼玉，高处不胜寒，起舞弄清影，何似在人间？转朱阁，定栖湖，照无眠。不应有恨，何时长相别？是缘。人有悲欢离合，月有阴晴圆缺，此事古难全，但愿人长久。